បើវីដេអូរបស់យើងនៅលើ Facebook ឬក៏ Facebook Page ដែលវាមានកម្រិតច្បាស់វាក៏ជួយទាក់ទាញនៃការទស្សនាពីបងប្អូនទាំងអស់គ្នាដែរអញ្ចឹងនេះជាមូលហេតុដែលខ្ញុំធ្វើជាវីដេអូនេះដើម្បីយកមកបង្រៀនបងប្អូនទាំងអស់គ្នាពីវិធីនៅក្នុងការសរេឬក៏ប្រាប់វិធីសាស្ត្រខ្លះៗនៅក្នុងការធ្វើយ៉ាងម៉េចធ្វើឲ្យវីដេអូរបស់យើងហ្នឹងមានកម្រិតរូបភាពមានកម្រិតវីដេអូដែលច្បាស់ជាងមុនបើសិនជាបងប្អូនទាំងអស់គ្នាអ្នកដែលគាត់មានបញ្ហាឬក៏គាត់អីកំពុងតែឆ្ងល់ថាមូលហេតុអីក៏វីដេអូគេផុសមកច្បាស់ប៉ុន្តែវីដេអូខ្លួនឯងផុសមកមិនសូវច្បាស់បើជាព្រាកព្រាករឿងនឹងវាមានកត្តាចំនួន2ទី1ការសារ៉េទៅលើ setting Facebook ជាមួយនឹង internet ទី2គឺកម្រិតច្បាស់នឹងក្នុងការកាត់តវីដេអូអញ្ចឹងការកាត់តវីដេអូនឹងកម្រិតច្បាស់របស់វីដេអូចាំខ្ញុំនិយាយបន្ទាប់ពីដែលខ្ញុំបង្រៀននៅក្នុងការសារ៉េ setting សម្រាប់យើងធ្វើម៉េច upload វីដេអូឡើងទៅឲ្យវាច្បាស់ជាងមុនអញ្ចឹងដើម្បីឲ្យវីដេអូនេះស្រួលទស្សនាឥឡូវយើងត្រឡប់ទៅទស្សនាពី screen អេក្រង់ទូរស័ព្ទរបស់ខ្ញុំដែលខ្ញុំនឹងធ្វើការបង្រៀនបងប្អូនទាំងអស់គ្នាពីវិធីសារ៉េនៅលើ Facebook សិនអញ្ចឹងយើងចូលមកកាន់ Facebook របស់យើងបងប្អូនទាំងអស់គ្នាចុចពីចុចកន្លែង Facebook យើងជាធម្មតានឹងមកយើងចុចចូលមកហើយបងប្អូនទាំងអស់គ្នាចុចមកកន្លែង tray 3ដែលរូបរបស់យើងហ្នឹងចុចកន្លែង tray 3ត្រង់ចំណុចហ្នឹងមកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចកន្លែង setting នេះតាមអីម៉ៅឬក៏ម៉ៅដៃដែលខ្ញុំចុចហ្នឹងណាបាទតាមនឹងមកហើយបងប្អូនទាំងអស់គ្នាអូសចុះក្រោមមកចូល setting ហើយអូសចុះក្រោមបងប្អូននឹងឃើញពាក្យថា media ពាក្យថា media ណាតែនេះយើងចុចចូលមកអញ្ចឹងគឺដំបូងវាមិនតាន់គ្រីសនៅខាងលើទេវានេះគ្រីសនៅនេះវាគ្រីសនៅខាងក្រោមនេះណាអញ្ចឹងយើងត្រូវធ្វើការសួរថាពីរហ្នឹងវាមានផលប៉ះពាល់មិនទៅដល់វីដេអូរបស់យើងឥឡូវបងប្អូនទាំងអស់គ្នាអានណាប៉ុន្តែខ្ញុំសូមដាក់ជាអក្សរខ្មែរដើម្បីយើងស្រួលអានឬក៏យើងស្រួលនិយាយអញ្ចឹងទីមួយគេដាក់ថាកម្មវិធីសន្សំសញ្ចៃតនន័យបាទប្រើតនន័យតិចជាងរហូតដល់ទៅរហូតដល់ 40% ដោយកាត់បន្ថយគុណភាពវីដេអូនេះកន្លែងហ្នឹងដែលជាវាជួយដែលវាធ្វើឲ្យវីដេអូរបស់យើងហ្នឹងព្រលមិនសូវច្បាស់ដូចទៅពេលដែលយើងកាត់តហើយអញ្ចឹងបងប្អូនអរគុណរើសយកខាងលើនេះមកបាទតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងគឺយើងអត់មានអីវិញឆ្ងាយច្រើនទេសម្រាប់ការសារ៉េនៅលើផេករបស់យើងអញ្ចឹងគេដាក់ថាការតម្រូវវីដេអូតាមលក្ខខណ្ឌបណ្ដាញអញ្ចឹងគឺមានន័យថាបើសិនជាវីដេអូយើងច្បាស់គឺពេលដែលយើងអាប់ឡូតទៅគឺច្បាស់ដូចគ្នាហើយកន្លែងនេះបងប្អូនទាំងអស់នេះយកពាក្យថាចល័តនេះគឺយើងយកចល័តនឹង Wi-Fi អញ្ចឹងមកបាទហើយបើសិនជាបងប្អូនចង់ឲ្យវាអស់បដាលេងបដាបងប្អូនអាចអីគ្រីសនៅកន្លែងពាក្យថាចាក់វីដេអូដោយស្វ័យប្រវត្តិនឹងបានបាទចាក់សំឡេងដោយស្វ័យប្រវត្តិបានឬនៅពេលដែលយើងចង់ចែកដំណេកទៅ Story Auto ក៏បានដែរណានៅពេលដែលយើងផុសវីដេអូទៅវាចែកដំណេកទៅ Story Auto អញ្ចឹងទៅណាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នានៅក្នុងការសារ៉េទៅលើកម្មវិធីរបស់ Facebook អូខេអញ្ចឹងយើងវល់ត្រឡប់មកកាន់អីវីដេអូរបស់យើងវិញហើយបន្ទាប់ពីយើងសារ៉េហើយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនបន្ថែមទៀតសម្រាប់អ្នកដែលគាត់ធ្វើវីដេអូនៅក្នុងការថតវីដេអូក៏ដូចគ្នាដែរបើសិនជាយើងមិនទាន់ចេះសារ៉េកាមេរ៉ាឲ្យច្បាស់លាស់ឬក៏យើងមិនទាន់ចេះសារ៉េកំណត់ setting ការថតវីដេអូឲ្យច្បាស់លាស់វីដេអូរបស់យើងក៏ថតមកមិនដឹងថាវានៅក្នុងគុណភាពមួយណាណាក្រោយនេះបងប្អូនទាំងអស់គ្នាត្រូវចាំអញ្ចឹងសម្រាប់អ្នកដែលគាត់មិនទាន់ចេះសារ៉េ setting កាមេរ៉ាឲ្យបានច្បាស់លាស់បងប្អូនអរគ្នាអាចធ្វើការអូសថយក្រោយទៅមើលវីដេអូរបស់ខ្ញុំបានពីការកំណត់ setting កាមេរ៉ាទូរស័ព្ទធ្វើម៉េចឲ្យយើងថតឲ្យច្បាស់ហើយឲ្យបានត្រឹមត្រូវឲ្យយើងដឹងខ្នាតដឹងក្បួនឲ្យបានត្រឹមត្រូវពី frame ប្រមាណពីគុណភាព Full HD ឬក៏ 4K ឬក៏ 8K អញ្ចឹងទៅស៊ីសងរបស់បងប្អូនអរគ្នាចង់ថតមួយណាអញ្ចឹងនៅក្នុងការដែលយើងថតបានហើយណាដល់ពេលដែលយើងឧទាហរណ៍ថាបើសិនជាយើងថតបានហើយយើងថតបាននៅកម្រិត 4K60 frame នេះខ្ញុំឧទាហរណ៍ណាយើងថតបាននៅក្នុងកម្រិត 4K 60 frame នៅពេលដែលយើងយកទៅកាត់តនៅក្នុងកម្មវិធីកាត់តម្ដងទៀតឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកាត់តនៅលើកម្មវិធី CapCut មិនអញ្ចឹងហ៎អញ្ចឹងកាលណាដែលយើងកាត់តនៅលើកម្មវិធី CapCut កាត់តរួចយើងធ្វើអីរួចសាច់បាត់យើងចាំតែធ្វើការនាំវីដេអូចេញប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវតែមើលកន្លែងពាក្យថាexport វីដេអូនឹងវាមានពាក្យថា bit rate គឺកម្រិតច្បាស់កម្រិតភាពម៉ត់នៅក្នុងវីដេអូរបស់យើងខ្លះនេះគឺត្រូវទាញឲ្យកប់ណាទាញឲ្យកប់តែម្ដងដើម្បីអីគឺឲ្យវីដេអូរបស់យើងនឹងវាមាន bit rate ទៅតាមគុណភាពដែលយើងបានថតមកបើសិនជាកន្លែងហ្នឹងបើសិនជាបងប្អូនទុកឲ្យវាជាអូតូគឺវានឹងធ្វើការ optimize វីដេអូរបស់យើងដែលច្បាស់ហ្នឹងមកកាត់បន្ថយគុណភាពឲ្យកាន់តែមិនសូវច្បាស់ណាខ្លះនេះបងប្អូនតន់ណា
chúng bạn muốn ai mở rupee bàn để nhóm đã chia rupee nâng cái này đã chia sầm khăn là công ca cắt tỏ video mình thả cam chỉ tại cứ vì miền chụp cầm rất biệt đẹp bảo việt cứ việc thôi chẳng làm bài cầm bài video bảo hiểm nâng thông pe mình khnạt thông pe cái này để video dương khnạt thông có bị cho bạn chẳng này một bộ đồng hình rồi vô lát video dương để miền tầm hôm thông có việc cho bạn thật tám cầm rất này ca video ở đại viết ban phần lật nâng mọi đài bà sân chia dương ở ban tới cầm nọt lại nâng tế cứ cầm thì cắt tỏ nâng viên đồng thời cá bằng rùm video bao giờ nó ở miền căn tôi chứng muốn phần tay để cắt và thôi còn phép lại nó cứ complete để khác kia cứ cái hạt tháp bit rate video và xâm rạp còn phép bằng phố này ai được bạn bị chập bị Full HD lắng tơ bằng cho bạn Full HD tới đó 4K nha Full HD tới 4K frame rate dân ai pra tới đó 60 frame rate chẳng tử nha ok dân lại nó cứ bằng phố này clear rồi có bằng phố này vô lên thả ta dân cua ta thơ dân đôi mặt đấy đâm bay ở video bao giờ nó không nông Facebook nà, nó không Facebook ở vị trí ba chúng ta nè, anh em nhom dễ ta sầm rạp Facebook thế, tại bữa sầm rạp YouTube cứ việc ở đây thế, việc đã máu cầm rạp nát cứ cầm rạp năng việc ở miền cao thế mai, ở miền cao tổng lệ cầm rạp video bao nhiêu cho thế, nè, ok, chắc cứ sầm rạp video năng miền tây phần năng ảnh nè, sầm không tháp bóng photo thì dồn hơi cầm miền mua lại để nhom thơ video lên láng máu đỡ xa tạm miền phone pro nè, để còn phơi chỉ video chúng ta còn bán xuôi nhom thả thơ mấy ở upload lần tới vì chụp ba chụp một chẳng hạn ok chẳng những chăm chút nữa là video bật tỏ tiết vì chúng mà chân long ở con trai ăn bán bye bye.